អូញ៉ាក់សាច់ទាំងបាយទាំងអីចង់50ក្បាលអីចឹងខាប់សេរីខាប់សេរីរីរីបាទសួស្តីអ្នកទាំងអស់គ្នាឥឡូវថ្ងៃហ្នឹងថ្ងៃសៅរ៍តាមពិតខ្ញុំជាប់ធ្វើការផងទៅតាំងពីព្រឹកក៏ដល់ពេលជាប់ធ្វើការឥឡូវបងប្អូនក្នុងក្រុមណាត់គ្នាឥឡូវម៉ោង2ជាង7ទៅមិនចេញទៅខាងការីរុំឥឡូវរៀបចំឯវ៉ាន់ទៅហើយបងប្អូនខាងក្រោយមើលឯវ៉ាន់ដល់កហើយមកឡានពេញហ៎អើយជឿអីមកទៅត្រឹមកំពង់ស្ពឺមកឯវ៉ាន់ដល់កហើយតើបាទតើបាទសួស្តីឥឡូវម៉ោង 5:10 នាទីហើយទើបដល់កំពង់ស្ពឺអត់បានថតតាមផ្លូវវាស្ទះពេកវងចាក់ចេញស្ទះឥឡូវមកដល់កំពង់ស្ពឺរៀបចំអាហារពេលល្ងាចសិនមុនទៅបោះតង់គេដាក់បបរដាក់អីអ្នកចានសិនមកតាមផ្លូវអត់បានថតទេឥឡូវមកដល់នាំគ្នាដាំបាយហើយស្ងោក្តាមស្ងោអីហ្នឹងនេះស្ងោក្តាមក្តាមក្តាមនេះដាក់ចូលនោះអំបិលហ៎ចេញយកទៅឡំស្គរអូក៏ចេញយកមកបិចេងក្លោបិចេងដាក់បានក្លោបិចេងនេះបានពីប្រូម៉ោនគាត់ឲ្យឧបត្ថម្ភឲ្យក្លោបិចេងស្គរណែឥឡូវអបថៅខាងប្រូម៉ោនគាត់ឧបត្ថម្ភឲ្យដែរយកមកកាប់មន់ណែទៅបាត់ទៀតនេះជាផុយផុយបថៅកាប់អស់ក៏បានកាប់មន់ក៏បានមកអែមដាច់លោនេះក៏វត្តតែបថៅខាងប្រូម៉ោនឧបត្ថម្ភឲ្យចង់ភៅថាមុតតាកវត្តនេះអើថៅនេះខាងបថៅខាងកវត្តមុតទាំងពីរយប់ពេលមានមណាមកដល់ឲ្យអ្នកភូមិចាប់មន់ចាប់អីធ្វើរហើយដាក់ទៅឈុំអត់នេះឈុំនេះប៉ុនវាគិតមិនលោកទឹកមន់ពីរយើងកាប់រំលីងមួយហើយប្រឡាក់អាំងមួយមួយទៀតអូណែប្រឡាក់នេះដល់ម្ចាស់ស្រុកណែចង់ភៅម្ចាស់ស្រុកនេះដិតដិតដិតមន់ទឹកព្រេងខ្យងភៅវៀងអត់អីទេញោមណាបាទបាទអត់អីកុំមកកុំមកអីរនហានកោះថ្លើមមេមកកផ្លែអរគុណខាងប្រូម៉ោនឧបត្ថម្ភខាងក្រុមខ្ញុំសរសើរមុតល្អបានកវិតបានបថៅនេះមកអែមហង
ចង់មុតជាងអាកវិតអញទិញ30រៀលទៀតណាមុតជាងដៃគេខ្ជាខាងនោះមានចង់ណាជុំកាប់ណាមន់អាំងទាំងមូលហ្មងបងប្អូនน้องคลองทงน้องบองตกลดไอน่ะนี่สงาวกระดาโอ้มาโฮบอบอบองโอนเลยไงนั่งท่าเด็กไพรเอาแต่เด็กไพรมาเด็กเตะบองนึกไกลบ่บ่บ้ากระดีรุมนึงจุดไกลบ่บ่มองมาจากตัดใดยังยังมาเด็กนี่เป็นสวัสดิ์เพียบเชียงติดเชื้อได้บองดิติดเชื้อเลยกระดาบองโอนเลยน่ะบ๊ายบายจำยังไงหอดช่วยไว้จำโซ่มาแป๊บนึงสายเอ้ยทำบอลไปดอกเบญชาเยอะงงมากเลยแป๊บนึงเบญชาเยอะน้องเนี่ยยังมาเนี่ยบ่ายบึ้งอดคลึกครั้งน่ะบ่าบ่าคล้ายจะคลั่งจังไหนบ่าบ่าแกคล้ายจังเดี๋ยวบ่าเอาดาวบ่าวๆพลุกระดามสงาวไว้เนี่ยถ้าจีดอ๋อខ្ញុំដាក់ជើងអាយ៉ាអូយទៅយ៉ាងនោះជាខ្លាំងនោះហ៎ខ្លាំងនោះឆាឆាក្លាប់តូងបាត់ទៅហឹមដាក់ណាបងហឹមដាក់ណាហឹមប្រាំថ្ងៃខ្ញុំហឹមហ្នឹងទៀតលោកកំប៉ុងស្គរក្នុងនោះបងស្គរតកៃក្នុងនោះអាបោកជូចុះអូស្វាញ់ចាំលេងហើយដាក់ទឹកតិចតិចអត់ដាក់ទៀតឥឡូវយកនេះមកផំយកនេះឡយយកជូចឆាទៅជូចនេះបងព្រោះអត់អស់ហើយម៉ែគុយនឹងមួយបងអាហ្នឹង115ចៃពូតមកនេះអស់លេងអូបងចាប់បានមួយគាត់បានទី1ផងមិនចូលនឹងកន្លងខ្លួនហើយយើងបានបាទអើយគេហូបកាយចាប់មួយពូតអស់លេងជាប់ឡើងទៀតយ៉ាងណាអូនចុយឈៀវដៃវិញអញ្ចឹងដៃអញ្ចឹងទៀតហ៎ថ្ងៃមុនហ្នឹងចឹងប្រដេញអត់ដាក់ជាប់ជ្រុញទេទៅមកពីទឹកកប់កប់វិញទឹកទឹកកប់វិញបងរបស់ជិះទៅលេងកោះហើយបើដាក់ចេញហ្នឹងដាក់បាននៅងំបាយបងចេញតិចលេងមានខោទៀតតែមកពីនេះទៅបើចាំតាមគ្រឿងខ្ញុំគាត់ដាក់ទីទីឲ្យវាមានជាតិស្ទន់នេះជាតិជាតិអ
មើលតែរស់គេប្រាក់ជាងខ្ញុំបាទ115ខ្ញុំឆ្មាមួយទៀតស្ទើរទៀតបាច់លើកាច់តែជួងហ្នឹងបាច់បាច់មកស្អីគេមិនទាន់ឆ្អិនទេខ្ញុំដើរ2 3យប់បានអាហ្នឹងមួយរួចបាទដូចបងនេះ12ហ្នឹងសមាជិក4នាក់អង្គជឿនបងលីអង្គធ្វើលោកតាលោកតាដាមទៅទីនេះមានចាំដាក់ទៅអាហ្នឹងបើយើងអត់សាក់ភ្លើងរត់ក៏បានដែរសាក់មួយសូឡាក៏បានដែរមួយបប់មួយទៀតចុះលៀតតែបងអូតលៀតដៃមកបងបងសរដាក់តកអតកមិញណាដាក់ចូលតកអីទៅណាបងប្អូនបងប្អូនតាមបើហើយដាក់អំបិលយើងដាក់ជែងហើយមានអំបិលអំបិលលោកហើយយើងដាក់រ៉ូឌីកោចិត្តបងឯងដាក់ខ្ញុំថាអញ្ចឹងហ្មងឯងខ្ញុំអត់អំបិលមានអំបិលទេមកមិនឆៅទៅនេះអំបិលពួកនេះបិជែងនេះអំបិលមកបញ្ញាច់អានេះច្រឡំនេះចាស់អំបិលតាមអំបិលនេះហងទៅបើកដៃមកឲ្យលើកសម្លេងបោកឆ្នាំងប៉ុណ្ណានេះបើកដៃដែរអញជប់រាប់ហើយមែនទេបងមកដល់យប់បងដល់យប់ឲ្យចឹងកុំបាយមើលលេងហ្នឹងហឺនេះបងអើយក្តាមឆ្ងាញ់យូរមកឆ្ងាញ់ហ្មងក្តាមផលអើយអើមកមកអើយសឿនអត់ហូបយាទៀដាក់បាមកកំប៉ុងចាប់ហើយមកកេះ2នាក់មកកេះ2នាក់លើកលីហើយបងអើយហើយក្រាបបងហូបដែរលេងអត់បងនោះអត់ទេហើយបងឯងអត់ដែរហើយខ្ញុំចាប់ហើយចឹងបែកវល់ពេញនឹងឡើស្អែកគប់លេងកើតឡើអូតាមកែវជានៅពងស្ពឺណានៅពងស្ពឺផ្ទះបងនៅពងស្ពឺណាអាចទៅថាអន់ទឹករួចតាមពុយអូចិត្តមន់លិញបាទនេះខ្ញុំទីដើមទៅឲ្យស៊ីបាយផឹកលេងចូលអញអឺបានលឹកលឹកលឹកទៀតឯងមិនស្មៃទៅណាបាត់ហើយបាយក៏មានដែរមិនលុយបាយទៀត
បានហើយបានហ៎បាយអាំប៉ុណ្ណឹងមិនអាយបាទសួស្តីឥឡូវម៉ោង 5:48 ហើយឥឡូវមកដល់បឹងរបស់គ្នាគប់ខ្វក់ខ្វាក់បាត់ហើយថ្ងៃមិនទាន់រះទេម្ល៉េះក៏ហោមព្រាទៅពេញនឹងហ្នឹងអត់ទាន់រះស្រួលបួហងឥឡូវរបស់គ្នាគប់បាត់ហើយហ្នឹងហើយខ្ញុំចង់មីមួយសិនញ៉ាំអីហើយចាំគប់ហ្មងមកញ៉ាំមីហើយថ្ងៃរះហ្មងបាទថ្ងៃរះហើយឥឡូវម៉ោង 6:05 នាទីយើងញ៉ាំអីហើយហើយនរគ្នាចាប់ដើមគប់ហើយយប់មិញថាផងមកគេងនៅនឹងដែរប៉ុន្តែវាមើលទៅវាអគូយុនដឹកឈើបើកច្រើនពេកដល់ពេលយ៉ាងអត់ហ៊ានដេកនៅនឹងបានទៅដេកផ្ទះអ្នកភូមិស្គាល់គ្នាហ្នឹងហើយឥឡូវអូផឹកឡើងមិនទាន់អត់បានលាគាត់ផងម៉ោង4កន្លះនាំគ្នាចេញមកមកល្ងឹតឥឡូវម៉ោង6 5នាទីបានថ្ងៃរះមើលក្នុងអឺទូរស័ព្ទវាដាក់ម៉ោង 5:59 ហ្នឹងឯងនិយាយទៅថ្ងៃរះគឺត្រូវនឹងម៉ោងអាកាសធាតុក្នុងទូរស័ព្ទដែរឥឡូវថ្ងៃរះហើយហើយទេសភាពស្អាតហើយបងប្អូនឥឡូវជាមើលថ្ងៃហ្នឹងបានត្រីស្ងោជ្រូកអីប៉ិនមិនថានិយាយទៅថ្ងៃហ្នឹងមិនសង្ឃឹមថាអត់ទេព្រោះដោយសារយើងមកជើងមុនថ្ងៃមុនបានជិត20ក្បាលបានមកទៀតងាកមិញខំប្រឹងមកឲ្យដល់ពេលល្ងាចដែរដើម្បីគប់អឺឲ្យបានមកល្ងាចដល់ពេលអញ្ចឹងទៅវាមកយប់នោះចូលមួយទៀតចូលបាត់ឯងបានមួយបាត់ឯងប្រាប់តន់បានអីហឹងនឹងនេះតាំងព្រឹកមុំត្រីសែចូលមួយ2ហើយចូល2តាំងព្រឹកឯងហើយឥឡូវខ្ញុំចាប់ផ្ដើមគប់ដែរតែចាំតាមដានអ្នកនរគ្នាបងប្អូនតែខ្ញុំបានត្រីប្រមាណដែរឥឡូវក្នុងក្រុមបាន2ហើយនឹងវា2ឯហ្នឹងកាក់ទៅគប់ណាវា2បាទឯណាខ្ញុំលះគេណាហ៎កុំមិនចង់គប់ឡៃខ្ញុំហ៎ខ្ញុំមកកាប់ចតុលហ៎មុតដល់គេវិញណាវត្តឆៅអែមហួប
ែបាននឹងខ្មាន់ទៀតណាខ្មាន់ខាន់លុយនឹងចូលទៀតអញញូចាប់បាននៅតោះមិនវាអញសឿនគុកណាគុំជក់ខ្លាំងហ្នឹងខ្ៃខ្មាន បាទសួស្តីបងប្អូនទាំងអស់គ្នាគប់មកព្រឹកហើយឥឡូវម៉ោង9ហើយខ្ញុំគប់តាំងពីម៉ោង6មក3ម៉ោងហើយមើលប្លង់អត់ខំខ្ញុំសោះប៉ុន្តែគ្នាខ្ញុំយកបាន4 5ក្បាលខ្ញុំដូរប្រហែលប្លង់អត់ខំតែមួយក៏មិនខំមកដឹងមិនវិញហ្នឹងគ្នាខ្ញុំបាន5 6ក្បាលថ្ងៃហ្នឹងបានត្រីស្លោដិតទៅប៉ុន្តែខ្ញុំអត់ទាន់បានសោះគប់ឡើងហត់ទៅអ្នកថាប្រងឡើងគោកវិញបណ្ដៃយើងនៅក្នុងទឹកជាធំគប់នៅនឹងចុះទឹកអីហើយចាប់តាមដានបន្តទៀតបងប្អូនថ្ងៃហ្នឹងខ្ញុំមិនជឿថាមិនបានត្រីទេមកអាទិត្យមុនខំដល់ហើយមកជឿគ្នាមិនទាន់ខំខ្ញុំមួយហងហើយគប់តទៀតសិនតោះចាំតាមដានបងប្អូនគ្នាទៅមាត់ខំនុយនឹងខំនោះណាវិញអ
ចូលយ៉ាធំចូលធំបងចូលកឡោធ្ងន់ហ្នឹងអឺបានមួយអឺចាំដោផ្លង់បានបងប្អូនតែយកដើមចេញខំនុយស្ដីឥឡូវខ្ញុំសម្រាកតិចសិនខ្ញុំគប់មកព្រឹកឯខំតែមួយហើយបានមួយហ្នឹងមិញធំដែរប្រហែល7 8ខំដែរប៉ុន្តែគ្នាខ្ញុំនឹងគប់មកគ្នាខ្ញុំចង់20រៀលដែរនោះរួចអស់4ទៀតរួចពីបាវនោះពងគប់ចង់20ក្បាលហើយអញ្ចឹងថ្ងៃហ្នឹងមកហូបបបោទៀតហើយបងប្អូនអូធុងទឹកវ៉ោប្រូមកឥឡូវយកទៅដាក់ទឹកអានេះតិចតិចជាអីWe got.
ជួយកាប់អាសៃមកដើមហ៎ងើបវិញតែទូទៅងាយើវិញមួយវត្តណានៅឡានវត្ថៅចុយជាក្រានយកមកតែមួយទៀតងឿនបងបាក់ស្វាងមកយកមកហ្នឹងងឿនជាក្រានមួយទៀតហ្នឹងចាប់សត់អីក្នុងនឹងអស់ចាស់ទៅតាមវិញមកហើយខ្មាន់លពោទឹកបន្តិចតោះហ្នឹងវិញដែរវិញទេយ៉ាស្រួលអំភ្លើងមកវាយទៅចាប់ចាប់ដាក់ដាក់ផ្លោសិនជួយលេងក៏បានមែនណាឆ្នាំចូលគ្រប់ហើយគ្រប់100ឆ្នាំតរបូតមួយក៏អត់ស្អាតត្រីអត់អីនោះណាត់ចូលអានោះអត់ទាន់ដាក់សរសៃខ្សែភ្លើងនោះដាក់សរសៃខ្សែភ្លើងនោះទៀតក៏ខំរកខំលើមកផ្លែគេ50គ្រាប់ឯងលក់ថ្លៃទៀតប្រហែល 10,000 លក់ទឹកលក់អីគ្នាឯងក្នុងក្រុមលក់វិញប្រហែល 12,000 ទេ 10,000 12,000 ទេនេះ 8,000 ទេដៃខ្មៅខ្ញុំមកយកចង់តាមមកជឿមកដល់តែណាជឿតែជឿពុនកាយជឿពុនអានណោះញោមអត់តាទីទៀតតលនេះតាមដាក់ម៉ងមកចុះតាមទីនេះទីនេះទៅទៅមកយកអូយស្អាតក្នុងអត់មានអីទេពិបាករហូតនឹងជុកគប់គប់គប់ហើយមើលចុះលាក់ចុះទឹកឡើងទៅមើលអត់ចិត្តទៅទៅហ្នឹងហែកទៅឲ្យមិនអត់ហ៊ីងគេបាត់ហ្នឹងហែកខ្លាំងហ៊ីងគឺវាបាត់ទៅវាទៅទឹកនៅទៅហ្នឹងចូលហ្នឹងចូលលាក់ឡោហើយបាយបងប្អូនតា
ងោឈក់អីថៃអាំងថៃដិតយើងហូបអត់ហូបខ្លះទៅប្រហែល7-8យោតែបាទហើយកាន់តែជើងជើងកែបាទកាត់ជើងចោលខ្ញុំលើងសបមិត្តវាកាន់ជើងដែរកាន់ជើងជើងចាំដៃលែងខំមកទៅបាត់អវេកលោបាក់ដួសគប់ដែរចំបងយកមកមួយចឹងអាំងទាំងអស់ឡាបាត់ជាតិអស់ហើយមកអត់ឆ្លាក់មើលទៅវិញទៅឆ្ងាញ់ហើយបើសិនសាច់ឡើងហោមចឹងងប់អូអឺហើយហូបគេមកហៅស្គីមកមកខ្លួនខ្ញុំអីប្រះអីលួយបាយណាបាយណីខ្ញុំហូបតដល់ភ្នំតសាលណាណាមកថាដែរគេគួរចាក់ទៅដោយទៅដល់ជួយពូមានទិញក្តាមបានអត់មិនតែគេលក់ម្ទង់ទេគាត់យកទង់តែឆ្លូនចាំជួយតេស៊ូគាត់មើលមានបានក្តាមមែនពងខំមិនមិនទៅគាត់នៅម៉ានគាត់នៅរវល់ហើយទេមកដល់ពីក្រុមទៀតតែបើភ្ញៀវគាត់ហ្នឹងមែនអត់ទេព្រោះខ្ញុំប្រាប់អ្នកផ្ទះគាត់មិនសមមិញថាមានក្តាមមកទិញក្តាមឲ្យហោះអស់បាយខ្ញុំជិះទៅហ្នឹងទេគាត់ចាក់ទៀតគាត់ចាំចូលសិនមិនចូលទៅមើលទឹកតិចជាងនេះទឹកស្មើស្មើតិចនេះអស្ចារ្យនេះអូថតវិញខ្មោចអីបែរមកទៅដល់មានផ្ទះចាស់ចាស់បោះចោលមានភួយមានខ្នើយហើយរហែកហែករហែកនៅលើនៅលើអារៀនលៀនផ្ទះហើយអូនោះព្រោះព្រោះចាស់ព្រោះកថាព្រៃស្ដោហ្នឹងត្រូវចុះពីភូមិគាត់មកយើងស្រូតទៅបណ្ដាលទៅរួយមកសល់មកកន្លែងជិតចុងក្រោយអត់បានទៅដល់មិនថាបានកន្លែងចុងក្រោយហ្នឹងទឹកជ្រៅអាដល់មួយបើវាបានហ្នឹងមួយចង់មកអាមចាក់បាយណោយឆ្ងាញ់ដែរតែអត់ជាប់គ្នា
បាយទៀតជួបទៅក្តៅក្តៅអត់លួយនេះមកមាសក្តៅអត់ក្តៅទៀតឆ្នាំងអាលួយកស៊ូចុយណាហាទៅនឹងជ័យ40សាកថ្មតិចមកជ័យអើអានេះចៃថ្មខ្ញុំនៅណាចូលមួយទៀតមិញអត់បានថតហ្នឹងបងទូចញ៉ែមតែងងាត់ទៅលាប់ 5 ទៅ 10
ជួយមកត្រីខំនឹងមិនមានទេវិញអត់យល់សោះហ្មងនឹងវាខំមិនវាខំមិនវាត្រីអត់ដូចចេះដល់ហើយខំអត់លៀបបកខមកវាខំមួយទៀតតែខំរហូតវត្តអត់ចូលខំលេងមកជិះthank you.
ខាន់រហូតកោជួយមកវត្តអត់បានងងមកបានតើទឹកបានណាមកបាទបាយច្រកបាយក៏ថៃអោចុយមកជើងមកគូចុយមកដល់កបែកអាចចុយខំដឹងចុយមក
ដឹងហើយលីលីខំអញ្ចឹងខ្ញុំអត់នៅណោះទេនិយាយតែខំខំតាំងដងបាយហ្នឹងឯងមើលស្អាងមកបងភីហៅទៅណោះខ្ញុំវាខំនៅណែដែរអត់ចង់ទៅណោះម៉ែត្រីខំរហូតហ្នឹងណាកាងងងាញ់យកបានធំហ្នឹងកាដៃខ្ញុំឡើយខ្ញុំខំទៅកូនត្រីមើលបានបានខ្វាម៉ាយតើម៉ាយអាប៉ាម៉ាហើយខ្ញុំ2អាទិត្យបាន4បងសរោ4ណា4ដងបាក់បាក់ហ្នឹងវាអត់បានណាសិតម៉ាក់ហ្នឹងណាអញបានតែធំហ่ะឃើញហ៎ធំជាងឯងឃើញអត់ហ៎ខំខ្ញុំទូចទូចហ៎មិញខ្ញុំមមមអត់ពីដល់មកចាក់ចូលតែ2ដល់កហ្មងប៉ុន្តែមិនដាល់ឡៃគប់ឡៃលីឯងមិញខំ4ដងប៉ុន្តែដាល់មកប៉ុន្តែដាល់មកហោះមកហើយណាអូញ៉ាក់សាច់ទាំងបាយទាំងអីចង់50ក្បាលហើយចឹងខាប់សេរីខាប់សេរីរីរី